ន្លៃមួយឈុតហ្នឹងតាម1490ដុល្លារហើយចំនួនមានកណាត់បងប្អូនត្រូវការអាចមកមើលមកតេសបានឬក៏កម្មងយកទៅតែម្ដងតម្លៃពិសេស1490ដុល្លារមានមកកំភ្លេបូកមួយកុំព្យូទ័រឲ្យទៀតចុះបងប្អូនប្រើប្រាស់គ្រប់ការងារបានទាំងអស់បាទសួស្ដីបងប្អូនអ្នកគ្នាខ្ញុំសូមជូនព័ត៌មានបងប្អូនពីការបញ្ចុះតម្លៃទៅលើ display touch screen របស់ Hikvision នេះបាទ65អ៊ីងមានជើងមកកំភ្លេហើយមានកុំព្យូទ័រជូនទៀតមានកាមេរ៉ាទៀតដែលបងប្អូនអាចប្រើប្រាស់សម្រាប់គ្រប់តម្រូវការការងារតែម្ដងតម្លៃមួយឈុតហ្នឹងតាម1490ដុល្លារហើយចំនួនមានកណាត់បងប្អូនត្រូវការអាចមកមើលមកតេសបានឬក៏កម្មងយកទៅតែម្ដងតម្លៃពិសេស1490ដុល្លារមានមកកំភ្លេបូកមួយកុំព្យូទ័រឲ្យទៀតចុះបងប្អូនប្រើប្រាស់គ្រប់ការងារបានទាំងអស់ចឹងខ្ញុំបង្ហាញទ្រុសទ្រុសជូនបងប្អូនប្រភេទហ្នឹងគឺ touch screen ណាបងប្អូនបាទ65អ៊ីងបាទហើយមាន whiteboard software ដែលទំនើបបងប្អូនអាចប្រើរាល់ដងហ្នឹងសរសេរអីហ្នឹងក៏ខ្ញុំសង្ខេបវិញបាទប៊ិចណាគឺសរសេរដោយដៃក៏បានសរសេរដោយប៊ិចមានប៊ិចពីរដើមបាទហើយដូរ color ដូរអីក៏បានដែរណាបងប្អូននេះ color ដូរពណ៌ដូរអីមកឆ្ងាញ់តែម្ដងបាទដូរពណ៌ដូរអីណាដូរ background ដូរអីក៏បានដែរ background បាទនេះដូរពណ៌ background នេះ color អីចង់បានបែបណាក៏បានដែរដូរ style background អីបានទៀតណាបងប្អូនអាចដូរ style បានហើយលុបបាទបងប្អូនចង់លុបជាដៃក៏បានហើយវាមានជា page ជា page នេះជា page 1 2 3 4នេះចង់បើកប្រហែល page ក៏បានដែរដូចបងប្អូនប្រើក្តារខៀនក្រដាស់អញ្ចឹងបាទអញ្ចឹងអាហ្នឹងគឺ whiteboard software ដែលទំនើបរបស់ Hikvision ហ្នឹងហើយមួយទៀតវាជា wireless display បងប្អូនមិនបាច់ប្រើ projector ឬប្រើទូរទស្សន៍ទេហ្នឹងនេះវា display កម្រិត 4K ទៀតណាអញ្ចឹងបងប្អូនអាចប្រើពីទូរស័ព្ទក៏បានប្រើ wireless បាទប្រើទូរស័ព្ទ display មកបងប្អូនចង់ធ្វើបទបង្ហាញភ្ជាប់ពីទូរស័ព្ទឬក៏ពីកុំព្យូទ័រឬក៏ពី iPad ឯផ្សេងៗបងប្អូនអាចប្រើប្រាស់បានអញ្ចឹងគឺគ្រាន់តែបើកទូរស័ព្ទមកទូរស័ព្ទដែលមាន Wi-Fi ហ្នឹងបាទយើងភ្ជាប់ Wi-Fi ជាមួយគ្នាទៅហើយចុចមកគឃើញអាចបញ្ចេញរូបបានហើយនេះឃើញ display បានចំពោះកុំព្យូទ័រក៏ប្រើប្រាស់បានដែរមិនថា Windows មិនថា Mac ណាបាទចំពោះកុំព្យូទ័រហ្នឹងគឺបងប្អូនចុចមកនេះនេះឃើញអត់ប្រើខ្សែអីទាំងអស់នេះពីកុំព្យូទ័រទៅហើយថាច់បានទៀតណាបងប្អូនចង់ថាច់ក៏បានដែរណាទៅលើកុំព្យូទ័រយើងចុចពី screen ទៅបាទនេះ refresh មកឃើញចុចថាច់ចុចអីបានទាំងអស់បាទនេះយើងអត់មានចុចនៅលើនេះទេបាទអញ្ចឹងនេះគឺជាប្រភេទwireless display ដែលយើងអាចប្រើប្រាស់បានគ្រប់តម្រូវការបងប្អូនណាបាទនេះអញ្ចឹងខ្ញុំ stop display ទៅអត់ប្រើខ្សែទេបងប្អូនចង់ប្រើខ្សែ HDMI ក៏បានដែរណាវាមាន port HDMI ដែរអាចបញ្ចូលតាម HDMI ក៏បានប្រើ wireless បែបហ្នឹងក៏បានដែរគ្រប់ device អញ្ចឹងនេះគឺយើងប្រើចំពោះការងារ wireless display បាទហើយចំពោះអីផ្សេងទៀតគឺបងប្អូនអាចប្រើប្រាស់ធ្វើបទបង្ហាញបាទឯកសារអីផ្សេងៗជា PDF ជា PowerPoint Word អីផ្សេងៗបងប្អូនអាចធ្វើបទបង្ហាញបានបាទបើកកម្មវិធីមកបងប្អូនអាចបើកបាទជា Power ជា PDF ជាអីមកហើយក្នុងហ្នឹងបងប្អូនអាចជា flexible comment ណាជាទូទៅឲ្យតែ display ទាំងអស់បញ្ចេញ display អីបងប្អូនចង់បញ្ចាំងរូបឬក៏បងប្អូនចង់បញ្ចាំងវីដេអូក៏ដោយវាមានសញ្ញាបិទនេះចុចអា flexible comment វានេះអញ្ចឹងបងប្អូនអាចសរសេរបានបាទអាចគូស take note បានឧទាហរណ៍លើប្លង់ឧទាហរណ៍ទៅលើការងារពិភាក្សាគម្រោងអីផ្សេងៗបាទបងប្អូនអាចគូសរសេរហើយ save ទុកបាននេះមាន save save ទុកក៏បានណាហើយបងប្អូនគូហើយលុបវិញក៏បានហើយមានបានតែ1000ណា fold នេះ fold ដូរពណ៌បានប្រើបិចក៏បានដូរពណ៌អីក៏បានដែរចង់ design អីចង់គូសចំណាំអីសរសេរលេខ100អីណាហើយ fold ហ្នឹងចង់ឲ្យធំតូចអីណាអាចសរសេរបានដល់នេះស្រីតូចធំអីបានដល់នេះកម្រិត fold អីពណ៌អីនេះបានមក complete ពណ៌បាទហើយយើង save ទុកចំពោះការវិភាគសារយើងពេលដែលយើងបានកែអីហើយយើង save ទុកបានណាមាន save បាទយើងបិទវាវិញក៏បានដើម្បីបន្តស្លាយយើងទៀតក៏បានបាទហើយនេះម៉ឺនុយ home ដូចបងប្អូនចុចលើទូរស័ព្ទចឹងណានេះ home ម៉ឺនុយបាទ reason app បាទឬក៏អីផ្សេងៗមានទាំងអស់នេះចុច home app អីមានបាទអញ្ចឹងនេះ
គឺអ្វីដែលខាងខ្ញុំធ្លាប់បង្ហាញជូនបងប្អូនបងប្អូនអាចមានមើលវីដេអូពីការប្រើប្រាស់លំដាប់ផ្សេងបានបាទហើយវាអ្នក setting របស់វានេះគឺ Android របស់វានេះយើងមានភ្ជាប់ជា wireless ឬក៏ Dolby network display ចាក់ password ចាក់អីមានទាំងអស់តែម្ដងបាទបាទអញ្ចឹងនេះគឺជាផ្នែក Android បងប្អូនចង់បើកចម្រៀងឬបើក YouTube ណាជាការកំសាន្តនៅតាមផ្ទះមើលវីដេអូណាបងប្អូនអាចបើក website ចូល YouTube ចូលអីមកដាក់ karaoke វាមាន Bluetooth ទៀតបងប្អូនភ្ជាប់ទៅកាន់ speaker បងប្អូនក៏បានឬក៏ប្រើ speaker របស់វាសម្រាប់យើងមើលវីដេអូមើលអីក៏បានដែរណាហើយមាន Tele ជូនណានេះ Tele នេះទៅឡើងសលេងបន្ថយសលេងអីនេះយើងអាចប្រើ Tele ក៏បានឬក៏បំណុយនៅកន្លែងនេះបាទនេះបំណុយនៅគេនេះបងប្អូនអាចចុចបំណុយនេះមកមានអ្នកស្រីបលឺស្រីសលេងឡើងចុះបាទមាន feature function ផ្សេងជាច្រើនមួយចំនួនទៀតណាបាទអញ្ចឹងនេះខ្ញុំអាចសាកសលេងបាទបាទនេះគឺ full មកអូខេបាទ speaker ឮល្អមិនបារម្ភទេបាទអូខេអញ្ចឹងនេះបើ full screen ច្បាស់ល្អមិនបារម្ភរឿង display ទេហើយចូលទៅលើ computer ដែលខ្ញុំបំពាក់ជូនបងប្អូនបាទអញ្ចឹងខ្ញុំបំពាក់ជូនបងប្អូននៅ computer មួយឈុតទៀតជា micro computer បាទដែលយើងចាប់នៅខាងក្នុងនេះបាទហើយយើងមានថែមជូន mouse keyboard wireless មួយឈុតដែរដែលបងប្អូនអាចអង្គុយចុចពីតុ office មកក៏បានឬក៏ឡើងមកថាច់បានចឹងដើម្បីចូលទៅកាន់ computer ហ្នឹងនេះចុចកន្លែង system នេះមកយកពាក្យថា HDMI 1ដូចស្អីខ្ញុំបញ្ចូល computer ហ្នឹងតាមរយៈ port HDMI នេះចូលទៅកុំ computer ហើយហើយចំណែក spec computer នេះខ្ញុំបង្ហាញជូន spec computer គឺ core i5 ណាបងប្អូនបាទ core i5 ចំនួន6 RAM 8GB ខ្ញុំដាក់ RAM ជូន 8GB បាទ SSD ប្រើ SSD អញ្ចឹងនេះបាទនេះ touch screen តែម្ដងបងប្អូនប្រើ computer បាទឬក៏បងប្អូនចង់ប្រើ keyboard wireless mouse ដែលខ្ញុំរៀបចំជូននេះក៏បានដែរអញ្ចឹងបងប្អូនប្រើដូចខ្ញុំបញ្ជាក់ជូនថាគ្រប់តម្រូវការប្រើអីក៏បានដែរ1490ដុល្លារហ្នឹងយកទៅប្រើជើងបញ្ឈររុញមក complete អត់មានទិញឯថែបទៀតទេ free ដឹក free ទៅឡើងជូនហើយនឹងមានអ្នកបង្រៀនបងប្អូនប្រើប្រាស់ជូនទៀតបាទនេះបាទបើ complete គឺតម្លៃធូរមែនតើហើយធូរសាហាវហើយចំនួនក៏មានកំណត់ដែរបងប្អូនដាក់មានច្រើនទេអញ្ចឹងឧទាហរណ៍ថាបងប្អូនប្រើប្រាស់ computer បងប្អូនប្រើអើយ computer បងប្អូនធ្វើការបានគ្រប់តែមុខហ្នឹង computer ចង់ប្រើអីក៏បានមាន computer ហើយស្រាប់ហ្នឹងអញ្ចឹងទីហ្នឹងនេះយើងបើកទៅលើជ្រុំអីចឹងមកបើកអ៊ីនធឺណិតឬក៏បើកទៅលើណាមកគេសោះអូខេមកអាសាទន់ថ្មីបាទនេះបងប្អូនចង់បើកអី YouTube អីទៅលើនេះក៏បានអានេះបាទ YouTube បាទឬក៏បើក website យេកុំព្យូទ័រធ្វើអីបានហ្នឹងបាទហើយមួយទៀតគឺទីនេះមាន Microsoft បងប្អូនធ្វើការស្ទីទៅទីហៅថាទៅលើ PowerPoint បាទបាទនេះ PowerPoint បាទធ្វើបត់បង្ហាញបងប្អូនចង់ចុចពី keyboard mouse នេះក៏បានបងប្អូនចង់ចុចថាច់ក៏បានហើយជាទូទៅ complete អត់មានបាត់ទេ flexible comment បងប្អូនអាចសរសេរ note អីបានផ្សេងៗទាំងអស់បាទនេះទីហៅថានេះមួយណាបាទនេះគឺបងប្អូនអាចធ្វើការធ្វើ slide បត់បង្ហាញអីហើយបាទបាទហើយនេះគឺជាម៉ឺនុយបាទម៉ឺនុយហើយបងប្អូនត្រូវការ flexible comment នេះ note នេះហេ note អីផ្សេងផ្សេង font នឹង .png ទូចបិញបន្តិចមកបាទឬក៏ដូរពណ៌ឬក៏លុបអីនេះអញ្ចឹងអានេះគឺជាការពិសេសមួយសម្រាប់ប្រជុំឬក៏ធ្វើបត់បង្ហាញយើងស្រួលដូចគ្រូបរិញ្ញាដាក់សាកសមបន្ទប់បរិញ្ញាណាoffice ធ្វើការបន្ទប់ប្រជុំអីផ្សេងផ្សេងណាយើងដូរមកនេះឲ្យលុបនេះនេះលុបហើយអានេះមិនបាច់បារម្ភទេធន់ណាស់បងប្អូនមិនដូចទូទោះទៀះទៅបាយកលឺណានេះទៀះអត់បាយកលឺទេធន់
កុំបារម្ភរឿងធនហិច្ច្បាស់បាទមកកុំភ្លេនេះអញ្ចឹងនេះយើងបន្តទៅទៀតបាទហើយមានបំពាក់ជូនកាមេរ៉ាអញ្ចឹងបងប្អូនប្រជុំ Zoom អីនេះកាមេរ៉ាខ្ញុំបំពាក់ជូនកាមេរ៉ានេះ Full HD បងប្អូនយកវាទៅដាក់នៅខាងលើចាប់នៅខាងលើនេះចាប់នៅខាងលើនេះក៏បានដែរឬក៏បងប្អូនដាក់នៅទៀបបែបនេះក៏បានដែរដើម្បីស្រួលសេរីណាស្រួលសេរីបាញ់ទៅណាមកណាណាកាមេរ៉ានឹងទីថាបាញ់បែបហ្នឹងបាទនេះខ្ញុំបើកកាមេរ៉ាសាក់ជូនបាទកាមេរ៉ាអូខេកាមេរ៉ានេះមានស្រូបសម្លេងឲ្យស្រាប់ទៀតណាបាទអញ្ចឹងប្រជុំ Zoom អីនេះបាទនេះកាមេរ៉ាអូខេបាទកាមេរ៉ាច្បាស់ល្អមិនបាច់បារម្ភអីបាទអូខេ Full HD បាទប្រជុំមកឆ្ងាញ់បាទអញ្ចឹងមានអស់ហើយតែខ្ញុំបញ្ជាក់ជូនបងប្អូនអញ្ចឹងថាមក complaint ដែលរៀបចំនេះបញ្ចុះតម្លៃពិសេសឲ្យឲ្យបងប្អូនប្រើប្រាស់មកបោបោបាទ computer ក៏មានកាមេរ៉ាក៏មានជើងបញ្ឈរក៏មាន touch screen ទំនើបនេះច្បាស់ល្អកម្រិត display ដល់ 4K អញ្ចឹងអរគុណបងប្អូនដែលមានតម្រូវការឬបងប្អូនចង់សាកតេស្តលបតេស្តសាកលបងបាទអាចអញ្ជើញមកផ្ទាល់បានបាទអរគុណ